បាទជំរាបសួរសូមស្វាគមន៍មកកាន់តម្រុយឆ្នោតយួនរបស់ខ្ញុំថ្ងៃនេះហើយថ្ងៃនេះខ្ញុំមកប្រាប់ពីតម្រុយឆ្នោតយួនពេលយប់ម៉ោង6:30នាទីថ្ងៃទី6ខែ12 2025ហើយអត់បានប្រាប់ពីរបៀបរកតម្រុយប្រចាំថ្ងៃទេគឺខ្ញុំមកប្រាប់តម្រុយសម្រាប់ចាក់ថ្ងៃទី6ខែ12 2025អញ្ចឹងខ្ញុំមាន VIP 2គ្រាប់សម្រាប់ចាក់ហើយលេខដែលខ្ញុំរកគឺមានលេខ2លេខ1លេខ8និងលេខ8នេះហើយយើងចាប់ VIP គឺមានតែ2គ្រាប់ទេហើយបងប្អូនសម្រាប់ចាក់ហើយលេខរងមាន4គ្រាប់ហើយយើងលេង A B C D ទៅណាហើយបងប្អូនអាចរើសលេងប៉ោះ A ក៏បានអាចរើសលេងប៉ោះ B C D ក៏បានណាអញ្ចឹងខ្ញុំចាប់លេខ VIP 2គ្រាប់ឲ្យបងប្អូនណាគឺលេខ21និងលេខ88ណា21 88លេខល្អគឺ21 88ណាសម្រាប់ចាក់ពេលយប់ហើយយើងរងលេខ28 18ហើយចាប់ក្បាញ់ពីរគ្រាប់មក81 28ណាយ៉ាងលេខល្អយើងមាន21 88ហើយយើងរងលេខ28 18 81 88មានដល់2ដងយ៉ាងសម្រាប់តម្រុយរបស់ខ្ញុំមានតែប៉ុណ្្នឹងណាតម្រុយពេលយប់ម៉ោង6:30ថ្ងៃទី6ខែ12 2025បាទសូមអរគុណសូមជូនពរបងប្អូនហេងៗទាំងអស់គ្នាសម្រាប់ថ្ងៃនេះ